សេដ្ឋកិច្ចជាតិស្ថិតនៅក្រោមការគ្រប់គ្រងខាងផ្នែកសេដ្ឋកិច្ចវិញក៏ចោទជាបញ្ហាការបង្កើនចំនួនទ័ពដ៏ច្រើនជាបន្ទុកដ៏ធ្ងន់សម្រាប់សេដ្ឋកិច្ចជាតិដែលខ្ទេចខ្ទាំរួចទៅហើយដោយសារភ្លើងសង្គ្រាមរោងចក្ររបស់រដ្ឋនិងឯកជនស្ទើរទាំងអស់ដែលនៅតាមខេត្តដូចជារោងចក្រតម្បាញនៅកំពង់ចាមរោងចក្រស្ករសនៅបាត់ដំបងរោងចក្រក្រដាសនៅឆ្លងរោងចក្រស៊ីម៉ង់នៅចក្រីទីងរោងចក្រក្តារបន្ទះនៅដីឥដ្ឋរោងចក្រកិនស្រូវនានាត្រូវបានបញ្ឈប់សកម្មភាពនិងបោះបង់ការរួញថយនៃតំបន់កាន់កាប់ដោយកងទ័ពរដ្ឋាភិបាលលន់នល់ធ្វើឲ្យមូលដ្ឋានផលិតកម្មបែបឧស្សាហកម្មនិងកសិកម្មកាន់តែរួមតូចផ្ទុយទៅវិញចំនួនប្រជាជននៅភ្នំពេញបានកើនពី 650,000 នាក់នាឆ្នាំ1970ទៅដល់3លានអ្នកនៅដើមឆ្នាំ1975ដែលបង្កើនបន្ទុកដល់ការផ្គត់ផ្គង់គ្រឿងឧបភោគបរិភោគការរួមតូចនៃតំបន់កាន់កាប់អសន្តិសុខការកាត់ផ្ដាច់ដោយអន្លើនៃផ្លូវគមនាគមន៍មិនអាចឲ្យតម្រូវការនឹងការផ្គត់ផ្គង់បានត្រូវសម្របសម្រួលដោយស្វ័យប្រវត្តិឡើយក្នុងរយៈកាលដំបូងនៃសង្គ្រាមរដ្ឋាភិបាលលន់នល់បានផ្ដួចផ្ដើមបង្កើតការចែកចាយតាមប្រព័ន្ធអ៊ីឡូដោយប្រជាជនអាចទិញបានក្នុងរបបកំណត់មួយនៅផលិតផលចាំបាច់ខ្លះដូចជាអង្ករអំបិលទឹកដោះគោបារីនិងប្រេងកាតជាដើមក្នុងថ្លៃកំណត់ដោយរដ្ឋនិងទាបជាងថ្លៃនៅទីផ្សារប្រជាជនភៀសខ្លួនដែលកាន់តែកើននឹងមកជ្រោកនៅភ្នំពេញមួយចំនួនពឹងផ្អែកលើជំនួយនៃអង្គការសប្បុរសធម៌ដែលសម្រាលសេចក្តីត្រូវការរបស់ពួកគេបានមួយកម្រិតតូចប៉ុណ្ណោះក្នុងរយៈកាលសង្គ្រាមការបំពេញការខ្វះខាតតាមរយៈការនាំចូលនៅផលិតផលគ្រឿងឧបភោគបរិភោគអាវុធនិងបរិការយោធាបានធ្វើឲ្យរដ្ឋាភិបាលសាធារណរដ្ឋខ្មែរជំពាក់បំណុលសហរដ្ឋអាមេរិកប្រមាណ400លានដុល្លារស្របពេលដែលសង្គ្រាមកាន់តែសន្ធោសន្ធៅនិងកំណើនជនភៀសខ្លួនចូលក្រុងភ្នំពេញតំបន់ផលិតកម្មនានាជុំវិញរដ្ឋធានីរួមតូចហើយសេដ្ឋកិច្ចជាតិបានត្រូវផ្ទេរពីការគ្រប់គ្រងដោយរដ្ឋទៅនៅក្រោមអំណាចរបស់ពួកឈ្មួញចិនព្រិនធំៗទៅវិញហើយអំពើកេងប្រវ័ញ្ចក៏កើតមានយ៉ាងច្រើនពួកចិនទាំងនេះអាចពង្រីកសកម្មភាពខុសច្បាប់ផ្សេងផ្សេងតាមការទិញការសំគំនិតពីរដ្ឋាភិបាលសាធារណរដ្ឋខ្មែរខ្លះដែលចូលដៃចូលជើងជាមួយពួកឈ្មួញទាំងនោះទំនាស់ផលប្រយោជន៍ការមានស្ទើរតែគ្រប់កន្លែងបណ្ដាមេធំធំនៃរបបសាធារណរដ្ឋជាអ្នកចូលហ៊ុនជាមួយសហគ្រាសចិនទាំងឡាយលន់នល់បានត្រូវគេរាយការណ៍ថាមានខ្សែបណ្ដាញរបស់គាត់ជាអ្នកជំនួញជនជាតិចិនតាមរយៈម្ចាស់ភោជនីយដ្ឋានថៃសានដែលជាប់សាច់ឈាមជាមួយភរិយាក្រោយរបស់គាត់ចំណែកត្រង់សិរីមតាវិញក៏មានផលប្រយោជន៍ជាមួយពាណិជ្ជករចិនខ្លះដែរក្រៅពីនេះអ្នកអន្តរជាតិខ្លះទៀតក៏មាននឹងទទួលប្រយោជន៍ពីពួកពាណិជ្ជកររៀងៗខ្លួនដែរសេដ្ឋកិច្ចជាតិហាក់លែងគ្រប់គ្រងបានដោយរដ្ឋទៀតហើយក្នុងរវាងថ្ងៃទី14ខែសីហា1972ដល់អូសភាឆ្នាំ1974តម្លៃស្បៀងអាហារបានកើនឡើងប្រហែល 400% ហើយនៅដើមឆ្នាំ1975វាហក់ឡើងដូចព្រួញនៅពេលដែលបៀវត្តបានឡើងតែ 300% នៅចន្លោះឆ្នាំ1970និង1975ហើយយឺតឆ្ងាយពីថ្លៃទំនិញជ
ាបន្ថែមលើបញ្ហានេះប្រាក់ខែអ្នករដ្ឋការស៊ីវិលនិងទាហានបានត្រូវបើកដោយយឺតយ៉ាវថែមទៀតដោយប្រឈមទៅនឹងស្ថានភាពកាន់តែយ៉ាប់យ៉ឺនខាងជីវភាពសមាគមបុគ្គលិកសិក្សាខ្មែរបានដឹកនាំគ្រូបង្រៀនក្នុងក្រុងភ្នំពេញតវ៉ាជារឿយៗសូមឲ្យមានការដំឡើងប្រាក់ខែដែលមានការគ្រប់គ្រងពីមជ្ឈដ្ឋានសិស្សនិងនិស្សិតខ្លះផងនៅថ្ងៃទី17ខែមីនាឆ្នាំ1973ការជួបប្រជុំធ្វើកោតកម្មដោយបុគ្គលិកសិក្សាទាមទារការដោះស្រាយប្រាក់បៀវត្សរ៍នៅមហាវិទ្យាល័យគរុកោសលបានទទួលរងការបោកប្រាស់បែកនិងការបង្ក្រាបពីសំណាក់កងកម្លាំងរដ្ឋាភិបាលក្រុមកោតកម្មរត់ខ្ចាត់ខ្ចាយហើយគ្រូមួយចំនួនបានត្រូវចាប់ខ្លួនដោយមើលឃើញពីអសវត្ថភាពសាស្ត្រាចារ្យខ្លះដែលគ្មានជំហរគ្រប់គ្រងរដ្ឋាភិបាលដូចជាលោកនួនខឿនសាស្ត្រាចារ្យប្រវត្តិសាស្ត្រនិងជាអ្នកនិពន្ធសៀវភៅដំណើរឆ្ពោះទៅទិសខាងលិចនិងឥណ្ឌូចិនក្នុងឆ្នាំ2000ជាដើមបានគេចខ្លួននិងទៅចូលរួមជាមួយចលនារំដោះអំពើពុករលួយនិងការគ្រប់គ្រងផ្នែកយោធាបញ្ហាមួយទៀតដែលមេដឹកនាំរបបសាធារណរដ្ឋខ្មែរធ្លាប់តែរិះគន់អ្នកដឹកនាំរបបរាជានិយមសក្តិភូមិកាលពីដំបូងគឺអំពើពុករលួយហើយដែលកំពុងតែយាយីរបបក្រោយនេះដែរហើយថែមទាំងក្នុងទ្រង់ទ្រាយធំជាងថែមទៀតនិងជាពិសេសនៅក្នុងជួរកងយោធពលខេមរៈជាតិឧទាហរណ៍ការលួចបន្លំចំនួនទាហានដែលគេនិយាយថាលួច effectiveតាមការបញ្ចូលឈ្មោះទាហានខ្មោចដែលអាចឲ្យពួកគេប្រមូលប្រាក់ខែនិងកេងប្រាក់របបអាហារនៅពេលដែលពលទាហានអត់ឃ្លាននៅលើឯកសារគេប្រកាសថាទាហានមានគ្រប់ចំនួនតាមការកំណត់តែការពិតវាមានចំនួនទាបជាងច្រើនមេបញ្ជាការកងពលដែលគ្រប់គ្រងលើហិរញ្ញវត្ថុផងនិងទទួលលុយកាក់តាមបញ្ជីផងយកលុយដែលលើសពីការបើកប្រាក់បៀវត្សរ៍ដាក់ហោប៉ៅខ្លួនបាទទោះបីជាមានការត្រួតពិនិត្យមែនប៉ុន្តែមេបញ្ជាការកងទ័ពបានស្រុះស្រួលគ្នាជាមួយពួកនាយទាហានអធិការកិច្ចដោយផ្ដល់ជាភាគរយលើចំនួនប្រាក់ដែលលួចបានពីចំនួនទាហានខ្មោចហើយកេណ្ឌប្រមូលមនុស្សនៅតំបន់ជុំវិញដើម្បីយកមកបំពេញចំនួនវិញដោយផ្ដល់ប្រាក់បន្តិចបន្តួចនៅពេលដែលមានការធ្វើអធិការកិច្ចម្ដងម្ដងដែលពួកគេអាចផ្លាស់ប្ដូរទីកន្លែងងាយស្រួលនឹងគ្មានការត្រួតពិនិត្យពួកយោធាបានឆ្លៀតរៀបចំការរត់ពន្ធថែមទៀតជាមួយឈ្មួញចិនអ្វីដែលឃ្លាតចាកច្បាប់និងសិលធម៌ធ្ងន់ធ្ងរមួយគឺការលក់ស្បៀងនិងអាវុធទៅឲ្យកងទ័ពសត្រូវការលក់អាវុធនិងក្រាប់រំសេវទៅទីផ្សារងងឹតឬទៅឲ្យប្រចាំមិត្តរបស់ខ្លួនតែងតែកើតមានណាយ៉ាន់ចន្ទាជាអ្នកឆ្លើយឆ្លងព័ត៌មានបានស្រង់ព្រះបន្ទូលរបស់សម្ដេចនរោត្តមសីហនុថានៅពេលណាដែលប្រធានាធិបតី Nixon ផ្គត់ផ្គង់អាវុធនិងក្រាប់រំសេវដល់កងទ័ពលន់នល់ច្រើនពេលណាពេលនោះកងទ័ពតស៊ូរបស់យើងក៏ទទួលបានអាវុធនិងក្រាប់រំសេវច្រើនទៅតាមនោះដែរមតិខ្លះបានសង្កេតឃើញថាលោកលន់នល់ដែលជាប្អូនប្រុសរបស់លោកលន់នល់ខ្លួនឯងក៏ជាអ្នកពាក់ព័ន្ធទៅនឹងការលក់ដូរអាវុធម្នាក់ដែលចង់បញ្ចប់មួយផ្នែកក៏បានធ្លាក់ទៅក្នុងដៃរបស់ពួកខ្មែរក្រហមជាគូសត្រូវទៅវិញElizabeth Baker ក៏បានកត់សម្គាល់ប្រហែលគ្នានេះដែរថាពួកខ្មែរកុម្មុយនីសបានទិញថ្នាំពេទ្យប្រេងឥន្ធនៈនិងផលិតផលផ្សេងផ្សេងទៀតពីពួកនាយទាហាននៃរបបសាធារណរដ្ឋខ្មែរខ្លះដែលពុករលួយនិងពួកឈ្មួញដែលនៅខាងលន់នល់ដោយឲ្យបង់តម្លៃជាប្រាក់ដុល្លារដែលពួកគេរកបានពីការលក់ជ័រកៅស៊ូតាមកិច្ចព្រមព្រៀងប្រហាក់ប្រហែលនឹងផ្លូវការដែរជាមួយនឹងរដ្ឋាភិបាលក្រុងភ្នំពេញព្រ
រោះពួកខ្មែរក្រហមបានដណ្ដើមកាន់កាប់ចំការកៅស៊ូទាំងអស់តាំងពីពេលចាប់ផ្ដើមសង្គ្រាមម្ល៉េះនេះបង្ហាញពីអំពើពុករលួយក្នុងជួរមន្ត្រីយោធានៃរបបលន់នល់ខ្លះនិងពួកឈ្មួញមួយចំនួនដែលចង់មានចង់បានមិនគិតពីគ្រោះថ្នាក់ចំពោះសង្គមជាតិខ្លួនឡើយនេះគឺជាវប្បធម៌កាប់ឆ្ការឫស្សីសម័យលង្វែកដែលហាក់មិនទៅណាឆ្ងាយពីទំព័រប្រវត្តិសាស្ត្រខ្មែរនៅគ្រប់សម័យកាលនោះទេភាពទន់ខ្សោយនៃកងទ័ពសាធារណរដ្ឋខ្មែរក៏បណ្ដាលឡើងពីដំណើរការយឺតយ៉ាវអំពើពុករលួយនៃមន្ត្រីការិយាធិបតេយ្យកង្វះកិច្ចសហការគ្នានៃប្រតិបត្តិការផ្សេងផ្សេងកំហុសរបស់អ្នករៀបយុទ្ធសាស្ត្រការដណ្ដើមមុខមាត់គ្នាការដណ្ដើមមុខមាត់គ្នារបស់នាយទាហានដែរនៅលើសមរភូមិឯណោះពួកមេបញ្ជាការយោធាខ្លះហាក់ដូចជាគ្មានគិតគូរពីភាពធ្ងន់ធ្ងរនៃស្ថានភាពសឹកនិងការទទួលខុសត្រូវរបស់ពួកគេទេទាំងនេះជាបុព្វបាទនៃបរាជ័យផ្នែកសឹកសង្គ្រាមរបស់សាធារណរដ្ឋខ្មែរដែរឧទាហរណ៍ជាក់លាក់មួយគឺប្រតិបត្តិការសឹកចេនឡាទី2ដែលចាប់ផ្ដើមនៅពាក់កណ្ដាលឆ្នាំនិងបញ្ចប់ទៅវិញទាំងបង្ខំនៅថ្ងៃទី2ខែធ្នូឆ្នាំ1971ក្នុងបំណងវាយបើកផ្លូវជាតិលេខ6ពីបាខំទៅកាន់ទីរួមខេត្តកំពង់ធំក្រោយពីឈឺស្លាប់មួយចំហៀងខ្លួននឹងព្យាបាលមួយរយៈខ្លីនៅហាវ៉ៃបើតាម Elizabeth Baker លោក Lonel បានសម្រេចចិត្តដឹកនាំធ្វើសង្គ្រាមសាសនាជាថ្មីទៀតកាត់បានប្រមូលកងទ័ពមកកាន់ក្នុងដៃឡើងវិញហើយប្រកាសប្រាប់នាយទាហានរបស់គាត់ឲ្យរៀបចំប្រតិបត្តិការសឹកឈ្មោះចេនឡាទី2ដើម្បីដាក់ទណ្ឌកម្មចំពោះការវាយប្រហារមកលើអាកាសយានដ្ឋានពោធិ៍ចិនតុងនិងបង្កឲ្យមានការខូចខាតស្ទើរទាំងស្រុងនៅយន្តហោះប្រយុទ្ធដែលភាគច្រើនជាជំនួយរបស់សូវៀតដោយកងកម្លាំងដូវៀតកុងវៀតណាមខាងជើងប្រមាណ100នាក់កាលពីរាត្រីថ្ងៃទី21ខែមករាឆ្នាំ1971ដែលហាក់ដូចជាការបំបាក់មុខគាត់មានការជំទាស់ពីគំនិតផ្ដួចផ្ដើមនេះដោយហេតុថាកងទ័ពមានភាពទន់ខ្សោយនាយទាហានចូលរួមក្នុងប្រតិបត្តិការមានអ៊ុំសាវុតអ៊ិតសួងហងជីវនិងមួយចំនួនទៀតអ្នកទទួលខុសត្រូវខ្ពស់ជាងគេនៃប្រតិបត្តិការសឹកនេះគឺឧត្តមសេនីយ៍ហ៊ូហងសិនដែលជាអគ្គមេបញ្ជាការប្រតិបត្តិការប៉ុន្តែគាត់មិនស្ថិតនៅជាប់ជាមួយពលទាហានរបស់គាត់ឡើយជាទម្លាប់ប្រហែលម៉ោង10រៀងរាល់ព្រឹកគាត់ជិះអធិភិកចៈ2គ្រឿងចេញពីពោធិ៍ចិនតុងដើម្បីទៅត្រួតពិនិត្យតាមប៉ុស្តិ៍បញ្ជាការផ្សេងៗហើយក្រោយពីបរិភោគអាហារថ្ងៃត្រង់រួចមកក៏បានហោះមកដេកសម្រាកនៅផ្ទះរបស់គាត់ប្រហែលម៉ោង2រសៀលប្រតិបត្តិការពុំមានផែនការផ្លាស់ប្ដូរកម្លាំងនឹងការគ្រប់គ្រងជាយុទ្ធសាស្ត្រពីផ្នែកដឹកជញ្ជូនផាសភីគួរឲ្យកក់ក្ដៅឡើយចាប់ពីខែវិច្ឆិកាឆ្នាំ1971កងទ័ពកុម្មុយនីសវៀតណាមដែលយកចំការដងជាមូលដ្ឋានបានធ្វើការគៀបសង្កត់យ៉ាងខ្លាំងលើកងទ័ពសាធារណរដ្ឋខ្មែរដែលការពារកំណត់ផ្លូវជាតិខាងលើដែលខ្លួនរំដោះបានក្នុងចន្លោះផ្លូវជាង60គីឡូម៉ែត្រប្រតិបត្តិការសឹកដែលលាតសន្ធឹងតែតាមបណ្ដាយផ្លូវជាតិលេខ6ជាគ្រោះថ្នាក់មួយហើយដែលត្រូវបានកងទ័ពវៀតណាមកុម្មុយនីសអាចវាយកាត់ផ្ដាច់ជាកង់ជាកង់ជាខាងក្រោយនៅរំលងបារាយនិងកំពង់ថ្មហើយកំទេចកងទ័ពជាតិបានដោយមិនសូវលំបាកនិងនាំទៅដល់ការបាក់ទ័ពការបាត់អាយុជីវិតយោធិននិងយុទ្ធភ័ណ្ឌជាច្រើននិងបរាជ័យខ្លែងហើរត្បិតខ្យល់នាយថ្កើងត្បិតពលជាសុភាសិតបុរាណខ្មែរ
បើទោះបីជាស្រុកទេសធ្លាក់ក្នុងសង្គ្រាមយ៉ាងនេះក្តីពលទាហានមិនសូវត្រូវបានគេគិតគូរឲ្យបានសមរម្យឡើយពួកគេទទួលបានប្រាក់ខែតិចបើកមិនទៀងទាត់ជួនកាលត្រូវអ្នកកាន់លុយគេច្រើនហៅថាសែបកងតាបប្រមូលលុយរត់ទៀតផងនៅគណៈចុងក្រោយមុនពួកខ្មែរក្រហមដណ្ដើមអំណាចបានលោកឆាងសុងក៏សម្គាល់ថានៅពេលនោះយោធាបានបាក់ទឹកចិត្តច្រើនណាស់មានអង្គភាពខ្លះអេតិនបានបើកប្រាក់ខែចំនួន6ខែហើយដោយមានទាំងកណន័យយោធាខ្លះយកប្រាក់រត់ចេញទៅក្រៅស្រុកអស់ជាច្រើនលានផងរបបពលទាហានផ្សេងទៀតជួនកាលក៏អាចត្រូវបានគេកាប់គេងថែមទៀតពលទាហានខ្លះមិនមានស្បែកជើងបែបអ្នកប្រយុទ្ធផងមួយចំនួនពាក់ស្បែកជើងជីបតុងជាឈ្មោះម៉ាកនឹងរោងចក្រផលិតស្បែកជើងផ្ទាត់នៅភ្នំពេញនិងនិយមបង្កដោយក្រមាឬកន្សែងយន្តនៅពេលត្រៀមប្រយុទ្ធនៅពេលផ្លាស់ប្ដូរសមរភូមិពួកគេស្ពាយសាក់កដោដែលផ្ទុកសម្លៀកបំពាក់បន្តិចបន្តួចនៅស្បៀងត្រូវបានចងផ្អោបដោយកន្ទេលដែលគេមូរជួនកាលមានទាំងបន្តោងព្យួរនៅឆ្នាំងបាយប្រឡាក់ពណ៌ខ្មៅផងប៉ុន្តែពួកគេញញឹមរីករាយជានិច្ចប្រកបដោយភាពស្មោះត្រង់និងគ្មានកលល្បិចនេះជាបែបផែនជីវិតរបស់ពូជអ្នកចម្បាំងនៅភ្នំពេញដំណើរការជ្រើសរើសទាហាននៅតែបន្តនៅឆ្នាំ1970-71ពលទាហានថ្នាក់ទី2មានប្រាក់បៀវត្ស1700រៀលក្នុងមួយខែនៅពេលដែលអង្គរ100គីឡូក្រាមថ្លៃដល់ទៅ1300រៀលទៅហើយនៅចុងឆ្នាំ1972ប្រាក់បៀវត្សគេឡើងដល់4000រៀលប៉ុន្តែអង្គរបានឡើងដល់ទៅ3000រៀលដែរក្នុងចំនួន100គីឡូក្រាមជាមួយនឹងប្រាក់ចំណូលអត្តខាត់បែបនេះគេត្រូវយកគ្រួសារពលគឺប្រពន្ធនិងកូនតូចៗទៅជាមួយពួកគេនៅគ្រប់សមរភូមិដើម្បីកម្រិតកំណត់ចំណាយកុំឲ្យកើនបន្ថែមទៀតនិងដោយគ្មានជម្រើសតែម្ដងរបៀបនៃការធ្វើសង្គ្រាមនេះធ្វើឲ្យសមត្ថភាពប្រយុទ្ធអន់ថយហើយនៅពេលដែលជួបគ្រោះអាសន្នគឺស្ត្រីនិងកូនក្មេងជាអ្នករងគ្រោះមុនគេពួកគេជាអ្នករងរបួសឬស្លាប់ជាពិសេសត្រូវសម្លាប់ពីកងទ័ពគូបដិបក្ខដោយគ្មានមេត្តាបទពិសោធន៍បែបនេះជាស្ដែងកើតមានរួចទៅហើយនៅបន្ទាយត្រពាំងច័ន្ទដែលបានត្រូវកងទ័ពកុម្មុយនីសវៀតណាមវាយយកបាននៅថ្ងៃទី18សីហាឆ្នាំ1972សូមអានបន្ថែមក្នុងសៀវភៅបណ្ឌិតរស់ចន្ទ្របុត្រសាធារណរដ្ឋខ្មែរទំព័រទី82ទឹកចិត្តប្រយុទ្ធរបស់កងទ័ពសាធារណរដ្ឋខ្មែរនិងប្រជាជនសាមញ្ញមានការប្រែប្រួលពិសេសក្រោយឆ្នាំ1973ម្យ៉ាងគូសត្រូវដែលនៅខ្សែប្រយុទ្ធម្ខាងទៀតជាខ្មែរដូចគ្នាតែធ្វើឲ្យការព្រួយបារម្ភពីការទន្ទ្រានវាទីលេបទឹកដីពីសំណាក់កងទ័ពបរទេសត្រូវធ្លាក់ចុះម្យ៉ាងទៀតពួកគេមើលឃើញថាក្រុមអ្នកកាន់អំណាចនៃរបបសាធារណរដ្ឋខ្មែរហាក់បាត់បង់ឆន្ទៈបដិញ្ញាក្នុងការតតាំងជាមួយពួកកុម្មុយនីសដោយការបែកបាក់គ្នាការដណ្ដើមអំណាចនិងការប្រឡាក់ប្រឡូសនឹងអំពើពុករលួយដោយដឹងថាពួកមេដឹកនាំខ្លួនប្រព្រឹត្តអំពើពុករលួយគ្មានសមត្ថភាពនិងអាត្មានិយមនោះប្រជារាស្ត្រលែងរួមគ្នាដើម្បីបម្រើប្រទេសជាតិទៀតហើយនិងមានការធ្លាក់ទឹកចិត្តមនុស្សជាច្រើនដណ្ដឹងសួរខ្លួនឯងថាតើធ្វើសង្គ្រាមដើម្បីអ្វីនិងដើម្បីនរណាតើមានប្រយោជន៍អ្វីទៅតែត្រូវស៊ូបដូរស្លាប់រស់នៅជាមួយមេដឹកនាំពុករលួយនោះអ្នកដឹកនាំរបបសាធារណរដ្ឋខ្មែរប្រកាសជាប្រព្រឹត្តកំហុសជាច្រើនដែលនេះជាផ្នែកមួយបង្កលក្ខណៈជួយដល់ការសម្រេចគោលដៅរបស់ពួកអ្នកតស៊ូកុម្មុយនីសខ្មែរដែលកំពុងតែក្រាញនននៀលស្វិតស្វាញដណ្ដើមជោគជ័យនិងប្រុងប្រៀបប្រែคลายកម្ពុជាឲ្យបានរុងរឿងមហាលោតផ្លោះក្នុងសមុទ្រឈាមនៃពលរដ្ឋខ្លួន
កំហុសយុទ្ធសាស្ត្រមួយរបស់អ្នកដឹកនាំសាធារណរដ្ឋខ្មែរគឺការមានទំនុកចិត្តនិងពឹងពាក់លើអាមេរិកក្នុងការធ្វើសង្គ្រាមការពារមាតុភូមិរបស់ខ្លួននៅពេលដែលប្រទេសមហាអំណាចនេះកំពុងតែរៀបចំដកខ្លួនចេញពីសង្គ្រាមឥណ្ឌូចិននិងទុកឲ្យប្រជាជនតំបន់នេះຈັດការគ្នាឯងនោះអ្នកដឹកនាំក្រុងភ្នំពេញមានបានយល់ពីនិន្នាការនេះឡើយហើយថែមទាំងមានជំនឿជឿជាក់ថាអាមេរិកមិនចោលយើងទេនេះជាការច្រឡំធំហើយអេលីសាបេត Baker បានរាយការណ៍ថា Nixon និង Kissinger ពុំមានចេតនាចាត់ចែងធ្វើសង្គ្រាមមួយដល់ទឹកបង្ហើយប្រឆាំងនឹងលទ្ធិកុម្មុយនីសនៅអាស៊ីនោះទេអរិយាប័ត្ររបស់រដ្ឋការ Nixon អាចនិយាយបានយ៉ាងខ្លីតាមរយៈដំបូន្មានដែល Henry Kissinger បានផ្ដល់ទៅឲ្យនាយក្រុមសម្ព័ន្ធការ Liaison Team ជាក្រុមសម្របសម្រួលក្នុងការផ្ដល់អាវុធយុទ្ធភ័ណ្ឌមកឲ្យកងទ័ពសាធារណរដ្ឋខ្មែរគឺវរៈស្នេហ៍ឯក Jonathan Ladd ដូច្នេះកុំគិតគូរពីជោគជ័យធ្វើម្ដេចឲ្យតែរបបនេះរស់រានបានហើយ Don't think of victory, just keep it alive.បេសកជនជាច្រើនមាន Alexander Haig អនុប្រធានាធិបតី Spiro Agnew និង Kissinger ផ្ទាល់ត្រូវចាត់មកពីទីក្រុង Washington គឺដើម្បីជូនព័ត៌មានប្រាប់លន់នល់ថាសហរដ្ឋអាមេរិកនៅគ្រប់គ្រងយ៉ាងស្មោះចំពោះការតស៊ូតទល់នឹងពួកកុម្មុយនីសប៉ុន្តែពួកគេមិនដែលផ្ដល់កិច្ចសន្យាផ្លូវការណាមួយបញ្ជាក់ពីការគ្រប់គ្រងនេះទេក្នុងជានេះទៅទៀតអ្នកដឹកនាំសាធារណរដ្ឋខ្មែរបណ្ដោយនឹងហាក់ដូចជាមិនទទួលខុសត្រូវលើជោគវាសនារបស់ប្រជាជនស្លូតត្រង់ដែលដើរតាមខ្លួនដោយល្ងិតល្ងង់នោះទេគេគិតតែពីអធិបុលមុខមាត់និងផលប្រយោជន៍ផ្ទាល់ខ្លួនបណ្ដែតបណ្ដោយឲ្យរដ្ឋអភិបមួយនេះជ្រមុជចូលទៅក្នុងជំនួសអំណាចការញ៉ាំញីនៃអំពើពុករលួយនិងវិបត្តិសង្គមដទៃទៀតហើយដែលនឹងត្រូវជំនួសដោយរបបប្រល័យពូជសាសន៍មួយក្រោយពេលចាក់ចេញពីមាតុភូមិដែលបានត្រូវអ្នកនយោបាយកម្ពុជាយល់ថាជាការផ្ដល់ឱកាសដល់ការយាងនិវត្តន៍របស់សម្ដេចនរោត្តមសីហនុដើម្បីធ្វើការរៀបចំស្រុកទេសវិញនោះលោកលន់នល់ទទួលស្គាល់ថាបើសាធារណរដ្ឋខ្មែរចាញ់សង្គ្រាមគឺមិនមែនមកពីកំហុសរបស់យោធាទេកំហុសអស់នោះគឺមកពីអ្នកនយោបាយដែលប្រទាញប្រទង់គ្នាគ្មានឈប់ឈរនៅក្នុងលបែងប្រជាធិបតេយ្យចង់បានអំណាចរៀងៗខ្លួនអេតគិតដល់ស្រុកទេសឡើយអលូនីនៀងមានស្ដាប់ជាទីគោរពរាប់អានចំពោះទី12ក៏ចាប់តែប៉ុណ្ណេះខ្ញុំសូមស្លេះការអានជាពៅរឿងមេគាទៅកាន់សោកនីតកម្មនៅកម្ពុជាតែប៉ុណ្ណេះចាំជួបគ្នានៅថ្ងៃក្រោយទៀតនឹងចម្ពោះទី13ស្ដីពីការប្រកួតប្រជែងអធិពលនិងផលប្រយោជន៍រវាងចិនវៀតណាមនិងនយោបាយចិនចំពោះចលនាកុម្មុយនីស្តខ្មែរត្រឹមឆ្នាំ1975សម្រាប់ពេលនេះខ្ញុំបាទសានសុវិតសូមអរគុណលោកអ្នកនាងដែលតាមស្ដាប់និងជម្រាបលាបាទ